ើសួរបងប្អូនអរគុណថ្ងៃនេះដែរខ្ញុំមានប្រធានបទមួយតកតងទៅនឹងទូរស័ព្ទ smartphone ជាមួយនឹងកុមារតូចចា៎បច្ចុប្បន្នមានថាកុមារតូចភាគច្រើនបើអត់បានលេងទូរស័ព្ទឬក៏ iPad ទេគឺគាត់មានអារម្មណ៍ថាសាប់អសល់មិនចង់ញ៉ាំបាយឬក៏គាត់យំចា៎ហើយជាកង្វល់ដែលមានតែបិតាភាគច្រើនគាត់ថាអ្នកគ្រូកូនរបស់ខ្ញុំបើអត់ឲ្យគាត់លេង iPad ឬក៏ smartphone ទេគឺខ្ញុំធ្វើអត់ថាទេជាក់ស្ដែងមានតែបិតាភាគច្រើនគឺរវល់នៅក្នុងការងារឬក៏បងបងដែលជាស្ត្រីនៅផ្ទះក៏លក់ online ផងក៏ធ្វើការងារផ្ទះផងអញ្ចឹងគាត់អត់មានពេលវេលាគ្រប់គ្រាន់ដើម្បី build relationship ជាមួយកូនទេនឹងហើយគាត់តែងតែបណ្ដាយបណ្ដោយលេងទៅដើម្បីទេកុំឲ្យទៅយំអញ្ចឹងណាចាំបងប្អូនអ្នកគ្នាកុមារដែលគាត់យំវាអត់ប៉ះពាល់ដល់ជីវិតទេតែគាត់យំហត់គាត់ឈប់យំហើយប៉ុន្តែការដែលប្រើប្រាស់ smartphone រយៈពេលវែងមានថាមើល1ម៉ោង2ម៉ោង3ម៉ោងឬកុមារខ្លះគាត់មើលរហូតដល់គាត់អត់ឈានបាយអត់ចង់ញ៉ាំបាយហើយអ្នកថាវិញអត់ញ៉ាំទឹករហូតដល់យូរមានបញ្ហាដំណងនោមក៏មានដែរអញ្ចឹងកុមារតូចគាត់ត្រូវការពីមុនកុមារតូចភាគច្រើនគឺគាត់ចូលចិត្តលេងបែលុកបែលោគាត់ចូលចិត្តលេងបាត់ពួនចាគាត់ចូលចិត្តជិះទៅខាងក្រៅផ្ទះប៉ុន្តែកុមារនៅពេលបច្ចុប្បន្នគាត់សំងំចាគាត់សំងំនៅក្នុងបន្ទប់តែម្ដងនេះថាទៅគាត់នៅស្គៀមមួយកន្លែងរហូតដល់គាត់មិនចង់និយាយស្ដីទៅកាន់ប៉ាម៉ាក់របស់គាត់ឬក៏បងប្រុសបងស្រីរបស់គាត់ដែរស្អីគាត់គិតថាហ្គេមឬមួយក៏បតុកតាដែលនៅក្នុង iPad របស់គាត់ហ្នឹងជាមិត្តរបស់គាត់ជាអ្នកដែលចិត្តដឹកនាំគាត់អញ្ចឹងគាត់អត់ចង់និយាយទំនាក់ទំនងជាមួយនឹងក្រុមគ្រួសារទេនេះហើយដែលជាបញ្ហាធ្វើឲ្យកុមារហ្នឹងគាត់យឺតនៅក្នុងការចេញនិយាយពីដើមមនុស្សចាស់ពីដើមគាត់ចូលចិត្តនិយាយលេងជាមួយកូនគាត់អត់មាន smartphone ដូចពុកម៉ែសម័យឥឡូវទេមានន័យថាគាត់សូម្បីតែមុនចូលគេងចាស់ពីដើមគាត់តែងតែហៅកូនកូនអើយចាស់កូនឈ្មោះអីកូនកាលឆ្នាំអីប៉ាឈ្មោះអីម៉ាក់ឈ្មោះអីចឹងមានន័យថាគាត់មុនគេហ្នឹងគឺគាត់តែងតែប្រសិទ្ធតងជាមួយកូនហើយគាត់តែងតែនិយាយលេងជាមួយកូនអ្នកថាទៅគាត់និយាយពីប្រវត្តិអ្នកនេះអ្នកនោះហើយបើពីធៀបមាតាបិតាសម័យមុនហើយនៅមាតាបិតាសម័យបច្ចុប្បន្នវាមានលក្ខណៈខុសគ្នាក្រុមមាតាបិតាសម័យបច្ចុប្បន្នគាត់ធ្វើការនៅខាងក្រៅផ្ទះចឹងគាត់បានជួបកូនទេពេលដែលគាត់ត្រឡប់ពីក្រៅមកវិញភាគច្រើនគាត់រវល់ជាមួយនឹងចាស់ smartphone អ្នកខ្លះទៅគាត់តបឆាតអតិជនអ្នកខ្លះទៅគាត់មើលព័ត៌មានតទៅនឹង covid អ្នកខ្លះទៅគាត់ជួបលេងហ្គេមដែរអញ្ចឹងវាជាកត្តាមួយដែលធ្វើឲ្យទំនាក់ទំនងរវាងអ្នកអាណាចិត្តបាននឹងកូនគឺកាន់តែឃ្លាតឆ្ងាយពេលដែលឃ្លាតឆ្ងាយនឹងហើយវាគឺជាឱកាសដែលធ្វើឲ្យកូននឹងគាត់ញៀនជាមួយនឹង smartphone ចា៎ពាក្យថាញៀនញៀនអ្វីក៏អត់ល្អដែរញៀនស្រាញៀនបារីញៀនអីក៏អត់ល្អដែរបងប្អូនណាញៀនទូរស័ព្ទក៏អត់ល្អដែរនេះថាគាត់ផ្ដោតទៅលើទូរស័ព្ទហ្នឹងទេគាត់អត់អាចផ្ដោតទៅលើអ្វីផ្សេងដូចជាការសរសេរអក្សរប៉ុន្តែខ្លះគាត់អត់សរសេរអក្សរទេគាត់សុខចិត្តត្រូវរំពាត់តែនឹងហើយដែលវាជាបញ្ហាមួយដ៏ធំបន្តែគេតែបដាមួយចំនួនគាត់តែងតែគិតថាគាត់នៅតូចចាស់បដោសិននៅចាប់ធំតិចចាំអប់រំណែនាំពាក្យស្លោកមួយឃ្លារបស់បរានយើងគាត់បានលើកឡើងថាដំដៃទាន់នៅក្តៅព្រោះតែគេដំដៃចាដំដៃនេះមានថាគេដំឲ្យចេញរាងជាកបិតឬក៏ដំរាងជាពិថៅអញ្ចឹងពេលដែលគេដាក់ដុតដៃនឹងឲ្យក្តៅទៅយើងដំទៅវាទៅតាមទ្រង់ជ្រៅដែលយើងចង់បានការអប់រំកូនចា
បើសិនណាជាគាត់នៅកុមារនឹងមាតាបិតាអត់ទាន់បានអប់រំគាត់មិនទាន់កែរកកំហុសឆ្គងរបស់គាត់ទេមានថាគាត់នៅដើមហូចខុសរហូតអឺខ្ញុំធ្លាប់ឃើញព័ត៌មានមួយតាក់ទងនឹងរឿងនីតិនេះតែរឿងនីតិបែបអប់រំបរិញ្ញាណនឹងគាត់ត្រូវបានគេចាប់យកទៅសម្លាប់យ៉ាងទោសប្រហារជីវិតដោយសារគាត់លួចរបស់គេអញ្ចឹងអានេះវាគាត់ជារឿងនីតិណាណាបងប្អូនមុនពេលដែលគេប្រហារជីវិតគាត់ហ្នឹងគាត់សុំការអនុញ្ញាតពីពេទ្យគេហ្នឹងថាខ្ញុំសុំពេល5នាទីដើម្បីសរសេរសម្បត្តិទៅខាងម្ដាយរបស់ខ្ញុំពេលនោះគាត់ក៏សរសេរសម្បត្តិច្បាស់មានន័យថាអ្នកដែលគាត់ຕົកចិត្តបំផុតគឺម្ដាយរបស់គាត់ហើយគាត់ក៏សរសេររៀបរាប់ថាពេលដែលគាត់ចម្រើនវ័យ16ឆ្នាំគាត់បានទៅលេងផ្ទះអ្នកជិតខាងរបស់គាត់ហើយគាត់ក៏ឃើញរបស់គូអ្នកជិតខាងហ្នឹងណាដូចជាបោះលេងមានកូនឡានមានអីជើងគាត់ក៏លួចរបស់គេមកផ្ទះពេលនោះម្ដាយរបស់គាត់ដឹងរឿងហ្នឹងហើយអ្នកជិតខាងនឹងគេបាត់របស់គេគេក៏មកសួរថាមានឃើញយកកូនឡានមកអត់ជិះពេលនោះម្ដាយរបស់គាត់នឹងគឺអត់បានណែនាំគាត់មិនចេះមុនចុះពីហើយគាត់ក៏ជឿយើងអ្នកកូនឡានហ្នឹងគាត់ចង់បានម្ដាយរបស់គាត់គឺមិនបានធ្វើការណែនាំគាត់ទេរហូតដល់គាត់មានចំនួនយករបស់គេជារឿយរឿយហើយតើគាត់ឃើញរបស់គេគឺគាត់ចង់បានតែម្ដងអញ្ចឹងមានន័យថាកុមារអ្នកដែលគាត់ទុកចិត្តបំផុតគឺឪពុកម្ដាយអ្នកដែលគាត់ស្លាប់បំផុតក៏ឪពុកម្ដាយដែរមានន័យថាបើសិនណាជាឃើញកូនខុសគងហើយឪពុកម្ដាយបណ្ដាច់បណ្ដោយហើយមានអ្នកដតីណាគេហ៊ានមកកាយកូនរបស់យើងដោយដែលរិចតែតទេគេគ្រាន់តែមានការណែនាំអីតិចតួចប៉ុន្តែអ្នកដែលអាចណែនាំស៊ីជ្រៅបានគឺមានតែឪពុកម្ដាយនឹងហើយចា៎អញ្ចឹងដោយពាក្យខ្មែរយើងតែងតែនិយាយថាឪពុកម្ដាយគឺជាគ្រូដើមគឺជាគ្រូទី1ដែលបង្រៀនកូនគ្រប់យ៉ាងសូម្បីតែការនិយាយជាដំបូងប៉ាម៉ាក់ចឹងពេលដែលមេដាបិតាបរិបដោយគាត់ធ្វើឲ្យតាមចិត្តរបស់គាត់យូរទៅគាត់មិនថាទៅជាក្មេងដែលរឹងរូសក្មេងដែលធ្វើទៅតាមចិត្តខ្លួនឯងចា៎ពេលដែលកូនចម្រើនវ័យធំទៅគាត់និយាយស្ដាប់មេដាបិតាចាប់ផ្ដើមខឹងកូនចា៎ចាប់ផ្ដើមមូម៉ៅដោយពាក្យចាស់លោកពូថាខឹងខុសខឹងខូចខឹងខាតចា៎បើនិយាយពីធម៌វិញថាតោសៈហ្នឹងបើយើងរកខាងចុងចេញទៅមានថាតោរហូតដល់មេដៅដែលខ្លះជ្រុលដៃវាយកូនមានលបូស្នាមរហូតដល់មានវិវាទប្រឹងប្រល់ចាមានទោសថាបានអញ្ចឹងមានន័យថាមូលដ្ឋានគ្រឹះនៃការអប់រំគឺយើងត្រូវអប់រំពីកុមារតូចកុមារត្រូវយល់ទៅនឹងកណ្ដាស់សមួយសម្រាប់តែបងប្អូនគូវាឬក៏បងប្អូនតាក់ពួកអីគឺវាជាគួរនឹងចាអញ្ចឹងភាគច្រើនគឺខ្ញុំទទួលបានបញ្ហាមេដៅបដាគាត់លើកឡើងថាកូនខ្ញុំវាអត់ស្ដាប់ទេកូនខ្ញុំសំដីច្រឡំបើជំនាញចំណានកូនខ្ញុំហៅ3ម៉ាត់អត់ងាកទេគឺមានថាគាត់ស្ពឹកគាត់អត់ active ជាមួយនឹងសម្ដែងរបស់ម្ដាយគាត់ហៅដោយសារគាត់ផ្ដោតទៅលើតែហ្នឹងទេអញ្ចឹងបងប្អូនដល់គ្នា smartphone ក៏ដោយឬក៏ iPad ក៏ដោយវាមានគុណសម្បត្តិដែរមិនអត់ទេប៉ុន្តែសំពុកកុមារតូចតាមបទពិសោធន៍របស់ខ្ញុំគឺខ្ញុំអត់ឲ្យកូនហ្នឹងប្រើអ៊ីនធឺណិតឬក៏ចូលទៅកម្មវិធីដែលផ្ទាល់ទេនេះខ្ញុំតែងតែ download ឧទាហរណ៍ថារឿងនិទានប្រភេទណាដែលបងប្អូនចង់ឲ្យកូនមើលឬក៏មានរៀនអភិវឌ្ឍភាពឆ្លាតវៃរបស់គាត់ហ្នឹងបងប្អូនអាច download ចេញមកហើយឲ្យគាត់មើលអញ្ចឹងមានថាកុមារហ្នឹងគាត់មើលតាអ្វីដែលបងប្អូនហ្នឹង download ចេញមកទេតែនៅពេលដែលគាត់ចម្រើនវ័យធំឡើងអាហ្នឹងគាត់ត្រូវតែប្រើដល់ផ្ទាល់ព្រោះថាសម័យនេះវាជាសម័យបច្ចេកវិទ្យាទំនើបអញ្ចឹងកុមារដែលគាត់ចម្រើនវ័យ12 13 14ឆ្នាំអីចឹងគាត់អាចធ្វើការស្រាវជ្រាវឬក៏គាត់រៀនតាមអនឡាញអីផ្សេងៗតែ
ដែលឡាយក៏មកតូចគឺយើងត្រូវតែមានការទប់ស្កាត់ឬក៏យើងត្រូវមានការប្រុងប្រយ័ត្នព្រោះហ្គេមខ្លះវាប៉ះពាល់ដល់ស្ទេអារម្មណ៍របស់គាត់អឺជាយូរយូរដែរហើយមានហ្គេមមួយហ្នឹងវាមានដូចខ្មោចដូចអីចឹងណាជឿវាអាចធ្វើឲ្យប៉ះពាល់ដល់ស្ទេអារម្មណ៍របស់កុមារពេលយកឡាយគាត់ជិះអត់លក់ឬក៏គាត់មិនហ៊ានទៅបាត់ជើងតូចព្រោះគាត់ខ្លាចគាត់មើលអាហ្នឹងថ្ងៃចឹងណាបងប្អូនចាអញ្ចឹងតើបងប្អូនបន្តការបណ្ដាបណ្ដោយឬមើលក៏បងប្អូនចង់បានអ្វីដូចជាដំណោះស្រាយសម្រាប់កាយខៃទម្លាប់កូនតូចឲ្យគាត់ទុកស្មាតហ្វូនមួយកន្លែងហើយគាត់បាយអារម្មណ៍មកលើការរៀនសូត្រអង្គចាបងប្អូនអរគ្នាសម្រាប់ខ្ញុំកូនរបស់ខ្ញុំតាំងពីនៅតូចមាននេះគាត់ចំណាយវ័យ13ខួប3ឆ្នាំខ្ញុំចាប់ផ្ដើមឲ្យគាត់រៀន Hat Color ចា Hat Color រូបភាពហើយអ្វីក៏សាលាភាគច្រើន99%កុមារតូច Preschool 1 Preschool 2កម្មវិធីសិក្សាគឺយើងផ្ដោតទៅលើការអប់រំសុជីវធម៌ចាអត្តចរិតការជ្រៀងចម្រៀងការអប់រំតូនហើយនិងការផាត់ពណ៌ចាការផាត់ពណ៌វាមានអត្ថប្រយោជន៍ច្រើនណាបងប្អូនណាការផាត់ពណ៌ដោយប្រើ Color ចាកុមារតូចខ្លាំងយើងអាចប្រើ Color ទៀនតែកុមារដែលគាត់អាចកាន់បានហើយយើងប្រើ Color Pencilចាក់ color pencil វាគឺមានរូបរាងដូចជាខ្មៅដៃចឹងពេលដែលកុមារហ្នឹងគាត់កាន់ចឹងទៅគាត់ហាប់កុមារខ្លះពេលដែលចូលរៀនដំបូងគាត់អត់ចេះសំបីតែកាន់ខ្មៅដៃអត់ចេះកាន់ខ្មៅដៃសរសេរទេអ្នកខ្លះចាប់ដើមពុកអ្នកខ្លះ5ឆ្នាំកន្លះហើយចូលរៀនអត់ស្គាល់អ្វីហើយថាការផាត់ពណ៌អត់ស្គាល់ color អត់ជាអត់ nothing ហ្មងអញ្ចឹងពេលដែលគាត់ចូលមកសាលាគាត់អត់ដែរឆ្លងកាត់អាការផាត់ពណ៌ឬក៏ការហាត់រៀនតែទួយមុនចូលសាលាហ្នឹងគាត់ចូលមកដល់សាលាគ្នាគឺគាត់ខ្លាចគេជាហេតុធ្វើឲ្យកុមារហ្នឹងយំកុមារខ្លះចូលរៀនដំបូងយំហ្មងបងប្អូនមិនតែតូចទេ5ឆ្នាំ6ឆ្នាំហើយក៏យំដែរហើយអ្វីដែលជាបញ្ហាដែលគាត់យំហ្នឹងតាមខ្ញុំសង្កេតមើលកុមារខ្លះគាត់ខ្លាចគាត់ខ្លាចសាលាគាត់ខ្លាចមកចឋានខាងក្រៅគាត់មិនដែរបែកទៅក្រុមគ្រួសាររបស់គាត់កុមារខ្លះទៀតគាត់ខ្លាចព្រោះគាត់អត់ចេះគាត់អត់ដឹងអញ្ចឹងបងប្អូនអរគ្នាពេលដែលគាត់3ឆ្នាំ4ឆ្នាំ5ឆ្នាំហ្នឹងបងប្អូនជាយើងបន្សំគាត់ឲ្យហើយទៅទិញសម្ភារៈពីមុនអត់ទាន់មានសម័យ Covid យើងងាយស្រួលយើងដើរបណ្ណាគារឬក៏យើងទៅកន្លែង Bookshop នំកូនទៅដើរទៅសិក្ខាឬនិទានឬក៏សិក្ខាលំហាត់ផាត់ពណ៌អីផ្សេងៗតែសម័យនេះវាពិបាកតិចដោយសារមានជំងឺ Covid អីចឹងភាគច្រើនគឺឲ្យយើងចេញទៅខាងក្រៅឯងខ្លាចមានបញ្ហាឆ្លងចាអញ្ចឹងបងប្អូនស្នានៅផ្ទះចា៎អញ្ចឹងបងប្អូនអរគ្នាកំឡុងពេលដែលកុមារស្នាក់នៅផ្ទះបងប្អូនគួរតែមានសម្ភារៈមួយចំនួនដើម្បីឲ្យកុមារហ្នឹងគាត់ហាត់ផាត់ពណ៌ឬក៏ហាត់សរសេរតាមតួអក្សរនីមួយៗចា៎ការផាត់ពណ៌ហ្នឹងវាមានអត្ថប្រយោជន៍សម្រាប់កុមារណាបងប្អូនណាឧទាហរណ៍ថាផ្លែប៉ោមអញ្ចឹងបងប្អូនផ្លែប៉ោមនៅក្នុងភាសាខ្មែរគាត់ដឹងហើយភាសាអង់គ្លេសគាត់អាចនិយាយថា appleពួកពេលនេះវាប្រើទូទៅឯតាមទូទួតាមអីចឹងគាត់អាសាឃើញនៅពេលដែលបងប្អូនមាន activity ឲ្យគាត់ធ្វើនៅផ្ទះគាត់អាចនឹងផាត់ពណ៌មើលគាត់ដោតលើពណ៌ក្រហមចាគាត់ផាត់ពណ៌គាត់ដោតទៅលើស្លឹកដាក់ពណ៌អីឲ្យត្រូវទៅនឹងរូបភាពទី1អញ្ចឹងបងប្អូនដែលទំនេរបងប្អូនព្យាយាមឲ្យគាត់ផាត់ color ទៅណាទីតួអក្សរអញ្ចឹងបើគាត់អត់ទាន់ចូលរៀនទេគាត់អាចផាត់បានមើលបណ្ដាទៅហើយមេរៀននេះវាមាននៅក្នុងវីដេអូមេរៀនអីផ្សេងៗទៀតណាបងប្អូនណាចាអញ្ចឹងតកតងទៅនឹងកុមារដែលគាត់នៅផ្ទះរពឹងបងប្អូនជាយើងធ្វើវិញមានគាត់ឲ្យគាត់មានជា color មានជាសភុផាត់ពណ៌ដើម្បីខែអក្សរពណ៌
ាត់ហើយជាយាមទាញគាត់ចេញពី smartphone បន្តិចម្ដងបន្តិចម្ដងចា៎នៅពេលដែលគាត់ចេះកាន់ color ផាត់ពណ៌យឺយឺទៅគាត់នឹងមានលំនឹងដៃពេលដែលគាត់មានលំនឹងដៃបងប្អូនចាប់ដាក់ឲ្យគាត់សរសេរតាមត្រេះអក្សរមានថាអក្សរហ្នឹងគឺចុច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 ចុះគាត់អាចទាញយកផ្នែកដៃនេះទាញបានហើយតែដំបូងឡើយបងប្អូនត្រូវតែឲ្យគាត់ផាត់ color សិនពួកកុមារគាត់អត់ទាន់ចេះមានលំនឹងដៃអញ្ចឹងគាត់សរសេរអក្សរស្អាតទេវាអាចវាវយអីចឹងណាបងប្អូនណាចា៎ហើយការផាត់ពណ៌នេះធ្វើឲ្យកុមារហ្នឹងមានស្មារតីផ្ដោតទៅលើពណ៌ដែលពួកគេស្រឡាញ់ពេញចិត្តនិងរូបភាពហ្នឹងកុំឲ្យចេញក្រៅចឹងទៅកុមារហ្នឹងគាត់មានហាងពួកហាត់ការផ្ដោតមួយចា៎មួយទៀតកុមារភាគច្រើនគឺគាត់ចូលចិត្តគូររូបចា៎គូររូបដំបូងគាត់អត់ដឹងទាញពីណាទៅណាឬគាត់អត់ដឹងថាការគូររូបភាពហ្នឹងវាមានសភាពបែបណាចា៎អញ្ចឹងការគូររូបបងប្អូនអាចមានជាសិភៅ model សម្រាប់គាត់ចាសិភៅ model សម្រាប់គាត់ទៅនេះឧទាហរណ៍ថាសាក់ខ្មុំចាសសាក់ខ្មុំបងប្អូនប្រមូលឲ្យគាត់ជាយាន trace តាមរូបភាពហ្នឹងទៅ trace ហើយឲ្យគាត់សាក់របស់ផាត់ពណ៌ដែលដូចទៅនឹងរូបភាពទី1ចាជួយគាត់អាចដឹងឲ្យថាសាក់ខ្មុំមានស្នាមស្លាបសាក់ខ្មុំមានភ្នែកហើយសត្វខ្មុំមកមានជើងតូចតូចសត្វខ្មុំជាប្រភេទសត្វដែលអាចហើរបានចាជាប្រភេទសត្វល្អិតអញ្ចឹងកុមារនោះគាត់ចាប់ផ្ដើមចងចាំឲ្យថាសត្វខ្មុំមានស្លាបហើយសត្វខ្មុំជាសត្វដែលអាចហើរបានអញ្ចឹងពេលដែលគាត់គូររូបនោះគាត់ផាត់គាត់ទេ5នាទីទៅ20នាទីបងប្អូនអញ្ចឹងមេហាមេដាវេដាក៏មានពេលវេលាគ្រប់គ្រាន់នៅក្នុងការធ្វើអ្វីមួយមុនពេលបងប្អូនចាប់ផ្ដើមធ្វើអ្វីមួយបងប្អូនអាចគាត់កូនមើលរូបភាពនឹងហើយកូនគូតាមណាគាត់ទូតាមហើយគាត់ផាត់ color ឲ្យដូចទៅនឹងមកចំហៀងទៀតអញ្ចឹងកុមារហ្នឹងគាត់មុនដំបូងគាត់អាចនឹងវាមិនសូវស្អាតអញ្ចឹងបងប្អូនណាមិនសូវស្អាតក៏មិនបញ្ហាដែរបងប្អូនជឿយាមហាក់គាត់ថាគាត់ផាត់ទៀតទៅផាត់វាទៅស្អាតដែរហើយគាត់ផាត់ទៅពេលដែលគាត់ផាត់ហើយសភុហ្នឹងម៉ាក់រក្សាទុកពេលគាត់ធំអាយុ6 7ឆ្នាំម៉ាក់យកសភុហ្នឹងឲ្យគាត់មើលអញ្ចឹងសភុហ្នឹងគាត់ធ្វើវាបែបស្អាតយើងទុកជាអនុស្សាវរីយ៍អញ្ចឹងក្មេងហ្នឹងគាត់ជួយគាត់ជួយគាត់ចាប់ផ្ដើមជិះចង់ឲ្យបានស្អាតណាបងប្អូនណាចាំចំពោះក្មេងក៏ចូលចិត្តលេងណាបងប្អូនចាក៏ចូលចិត្តលេងក៏អត់ចូលចិត្តការបង្ខិតបង្ខំទេបងប្អូនអាចជាយាមមានជារូបភាពក្មេងក៏ចូលចិត្តរូបភាពបែបនេះគេហៅ picture card ចា picture card វាជួយឲ្យក្មេងហ្នឹងលូតលាស់ទៅលើពួកគាត់របស់គាត់ពេលដែលគាត់ឃើញរូបភាពអ្វីមួយមានថាគាត់មើលសង្កេតរូបថាតារូបនោះជារូបអ្វីអញ្ចឹងគាត់ចាប់ផ្ដើមចងចាំហើយក៏គាត់ចាប់ផ្ដើមដឹងថាសត្វជាសត្វអីឬក៏វត្ថុនោះជាអ្វីអញ្ចឹងណាបងប្អូនណាចំពោះពេលជាថាប្រភេទ A4 នេះគេប្រើជាទូទៅតាមសាលារៀនដើម្បីបង្ហាញសិស្សតែមនុស្សផ្ទះបងប្អូនអាចប្រើពេលជាថាបច្ចុប្បន្នចាពេលជាថាបច្ចុប្បន្នវាបែបនេះណាចាវាហៀងតូចប៉ុន្តែរូបភាពច្បាស់ចាបើតោជាងទៅបងប្អូនមាននៅផ្ទះក៏ល្អដែរបងប្អូនជាយាមលេងជាមួយពួកគាត់សត្វនោះសត្វអីហើយវាមានសម្លេងយ៉ាងម៉េចហើយកូនចូលចិត្តវាអត់ទេណាបងប្អូនណាឬក៏បងប្អូនមករៀនគាត់3រូបភាពហ្នឹងទៅឧទាហរណ៍មានអាផលមានដាមានបាលូនឬក៏បងប្អូននិយាយខ្មែរក៏បានផ្លែប៉ោមសត្វ
ភ្នែក close your eyes please កុំបិទភ្នែកមើលចាំមកម៉ាក់យកលាក់មួយបន្ទាប់មកបងប្អូនយកអាចគាត់លាក់ហើយបងប្អូនសួរគាត់រូបនេះអ្វីដែលបាត់ហើយបងប្អូនចេះអង់គ្លេសមក what is the missing អញ្ចឹងគាត់ដឹងថាបាត់រូបភាពអ្វីបាត់រូបភាពតែតោចាជិះខ្លួនក៏ជួយចាត់លេងណាបងប្អូនណាបងប្អូនអាចដាក់ផ្កាអញ្ចឹងក៏បានឬក៏បងប្អូនអាចសួរឬក៏បងប្អូនអាចឆ្នៃជាអ្វីផ្សេងក៏បានណាបងប្អូនណាចាអញ្ចឹង future card វាជួយឲ្យកុមារហ្នឹងគាត់ស្គាល់ចាស្គាល់វត្ថុឬក៏ fighter ឬក៏សัตว์ហើយគាត់ជួយចាត់លេងហើយគាត់មានតំណែងតំណងជាមួយនឹងឪពុកឬក៏ម្ដាយនៅពេលដែលបងប្អូនជួយយើងសួរគាត់ភិកចានមានតាបេតាខ្លះគាត់អ្នកខ្លះគាត់លះបង់ការងារលះបង់មុខរបរដើម្បីឈប់នៅកូនតូចរបស់គាត់មានវិធម្មនៈពេលគាត់មានកូនគាត់សុខចិត្តឈប់ធ្វើការចំនួន2ឆ្នាំដើម្បីមើលថែកូនរបស់គាត់យ៉ាងល្អអញ្ចឹងកូនគឺជាអ្វីគ្រប់យ៉ាងរបស់ពុកម្ដាយមានមេតាបេតាខ្លះនៅស្រុកគេរហូតដល់ដាក់វេនគ្នាមានហាក់គាត់ចង់មើលថែកូនដោយដៃរបស់គាត់អញ្ចឹងគាត់ឈប់ធ្វើការមកពេលប្តីគាត់ឈប់មកពេលប្រពន្ធឈប់មកពេលទៅដើម្បីដូរវេនគ្នាហើយការមើលថែកូនអញ្ចឹងការមើលថែកូនគឺសំខាន់ពិសេសគឺនៅពេលដែលគាត់នៅវ័យកុមារហ្នឹងតែម្ដងចាអញ្ចឹងសម្រាប់បងប្អូនដែលតែងទៅទុកកូនចោលតែងតែបារម្ភគាត់លេង smartphone ឬក៏ iPad រយៈពេលយូររហូតដល់គាត់ហៅលេងចាំងាកអញ្ចឹងបងប្អូនជួយយាម build relationship ឡើងវិញជាជាមកបង្កើតទំនាក់ទំនងឡើងវិញគូវាមិនស្គាល់ពីពេលទេបងប្អូនណាចាហើយពិសេសបងប្អូនចង់យកគាត់ទៅដាក់សាលារៀនបងប្អូនត្រូវតែបន្សំគាត់នៅផ្ទះហើយទៅកុំឲ្យគាត់ចូលរៀនទៅគាត់ចាញ់ព្រៀបគេគាត់ចាញ់ព្រៀបគេយ៉ាងម៉េចកូនគេចូលទៅកូនគេចេះអាន ABC ឬក៏កូនគេចេះចាំ color ឬក៏កូនឬក៏កូនមួយចំនួនគាត់អាចនឹងសរសេរផងក៏បានណាអាចនឹងសរសេរអក្សរផងក៏បានអញ្ចឹងបងប្អូនជាជាសមាសម័យមើលបើឧទាហរណ៍កុមារខ្លះក៏តាមចាគាត់មកគាត់ដឹងកាន់មកយកប្រកាន់ចឹងប្រកាន់ចឹងហាប់ណាបងប្អូនណាចឹងពេលដែលចូលមកគឺគាត់ណាស់ទីគាត់ប្រកាន់ទៅយំហើយថាគាត់ប្រកាន់ជាអត់ចង់មករៀនឯងគាត់មានអារម្មណ៍ថា no watch ហើយមួយវិញទៀតគឺគាត់មានអារម្មណ៍ថាមិត្តភ័ក្តិរបស់គាត់ភាសាសតើចេះចេះគាត់អត់ចេះយូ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 ទៅគាត់ទទួលស្គាល់ថាគាត់អត់ចេះចឹងគាត់អត់ប្រឹងឯងគាត់អត់ challenge ជាមួយគេគាត់គិតថាគាត់អត់ចេះចឹងគាត់នឹងអត់ចេះអត់ចេះអត់ចេះមួយចាអញ្ចឹងមានតែការយកចិត្តទុកដាក់គឺអ្នកជាបាលពិសេសមុនធ្វើមុនទៅចូលរៀនហ្នឹង free school បងប្អូនជាមានធ្វើយ៉ាងណាលើកទៅជួយគាត់ទិញសម្ភារៈសិក្សាឲ្យគាត់ឬក៏បងប្អូនទិញជាការជាមេរៀនតាក់ទងជាមួយនឹងការលេងហ្គេមលេងហ្គេមសម្រាប់ក្មេងមិនលេងហ្គេមក្នុងទូរស័ព្ទទេអញ្ចឹងកុមារគាត់ចូលចិត្តរៀនតាមបែបការលេងគាត់អត់ចូលចិត្តការបង្ខិតបង្ខំការប្រឹងប្រែងនឹងសាទេចឹងថ្ងៃនេះដែរយើងខ្ញុំមាន promotion តកតងទៅនឹងសម្ភារៈសិក្សាគ្មានណាបងប្អូនចាចំពោះបងប្អូនភិកឆានគាត់ឆាតមកសួរថាកញ្ចប់$20ដុល្លារបានអ្វីខ្លះណាបងប្អូនណាចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញកញ្ចប់$20ដុល្លារវាមានមេដាវិញ្ញាភិកឆានគាត់កំឡុងកញ្ចប់$20ដុល្លារវាបានមួយសេតតែម្ដង one set មានន័យថាទី1គឺបងប្អូននឹងទទួលបានក្តារដែលជាប្រភេទក្តារ 3D ចាមាន PA reset ហើយក្តារនេះដែរមានន័យថាបងប្អូនអាចចាក់អក្សរនឹងចេញទៅហើយឲ្យគាត់ជាយឹងគុំគុំថាគាត់មើលតាមរូបភាពតំណាងឧទាហរណ៍ A មានរូបភាព apple B មាន butterfly តែអញ្ចឹងបងប្អូនអ្នកគ្នាក្តារមួយនេះជាប្រភេទក្តារ 3D ហើយកុមារអាចគុំតួអក្សរដូចនេះហ្នឹងតាមលំដាប់លំដោយ
ីឲ្យចេញជាតួអធរដែលត្រឹមត្រូវចាហើយទី2គឺជាមួយនឹងក្តារកខចាក្តារកខនេះក៏គុំដូចគ្នាអញ្ចឹងសម្រាប់ក្តារ CD នេះគឺបងប្អូនយកទៅនេះបងប្អូនត្រូវមានកូនកញ្ច្រែងមួយសម្រាប់ដាក់គ្រាប់គ្រាប់ក្នុងរបស់នេះចាពួកក្មេងក៏អត់បានចេះទុកដាក់សម្ភារៈទេអញ្ចឹងបានក្តារផ្ទះចំនួន2ចាតទៅនេះគឺសៀវភៅ coloring book ចំនួន1ចាសៀវភៅ learn by drawing ចា learn to draw by crossing ចាមានហើយរៀនគូរូបភាពតាមរយៈកាច់ចុចហើយនេះគឺជាសៀវភៅ writing and coloring ចាកុមារអាចសរសេរហើយនឹងផាត់ពណ៌ដើម្បីជាការកំសាន្តបានណាបងប្អូនណាចាជាបន្តគឺបងប្អូនទទួលបានសៀវភៅហាត់អានចាសៀវភៅហាត់អានចំនួន5ក្បាលនេះគឺជាសៀវភៅសម្រាប់ហាត់អានណាបងប្អូនណាមានន័យថាកុមារគាត់អត់តวนចេះឆ្លើយទេសៀវភៅនេះមានចំនួន18ទំព័រណាបងប្អូនមានន័យថាគាត់អាចឃើញជារូបភាពផ្លែឈើហើយនិងពាក្យនៅខាងក្រៅបងប្អូនណាចាជាប្រភេទសៀវភៅ color book ចាកខសៀវភៅកខគឺរូបភាពនៅខាងក្នុង color របស់វាកុមារអាចមើលរូបភាពហើយក៏អាចសរសេរបានណាតួអក្សរចាសនេះជាសៀវភៅចំនួនលេខជាប្រភេទសៀវភៅចំនួនលេខដែលមានរូបភាពសម្រាប់ឲ្យកុមារមើលណាបងប្អូនណាមួយទៀតគឺស្រៈនិស័យចាសស្រៈនិស័យរបស់ខ្មែរយើងជាភាសាខ្មែរចានេះគឺជាសៀវភៅ dictionary book ចា dictionary book នេះភាគច្រើនគឺផ្ដោតទៅលើសម្ភារៈប្រើប្រាស់សម្ភារៈប្រើប្រាស់នៅក្នុងផ្ទះណាបងប្អូនណាអញ្ចឹងកុមារគាត់អាចឃើញរូបភាពគាត់អត់ចេះនិយាយអង់គ្លេសគាត់អាចនិយាយភាសាខ្មែរដែលឃើញរូបភាពបានណាបងប្អូនណាសម្រាប់មាតាបិតាដែលគាត់ចេះអង់គ្លេសគាត់អាចព្យាយាមនិយាយជាមួយកូនដោយការសួរសំណួរផ្សេងៗមាតាបិតាដែលអត់ចេះមាតាបិតាអាចមើលចាស់មើលពាក្យដែលគេដាក់បន្ថែមឲ្យណានេះគឺ dictionary សម្រាប់កុមារចាអញ្ចឹងសៀវភៅសម្រាប់រៀនហាត់អានមានចំនួន5ក្បាលណាបងប្អូនណាចា5ក្បាលជាបន្តគឺបានសៀវភៅហាត់សរសេរចំនួន6ក្បាលណាបងប្អូននេះសៀវភៅហាត់សរសេរចាសៀវភៅហាត់សរសេរចំនួន6ក្បាល6ក្បាលនេះចាប់ COVID បើគាត់រៀនសរសេរចាប់6ក្បាលហ្នឹងគឺធានាថាគាត់នឹងទទួលបានច្រើនមានការអភិវឌ្ឍច្រើនចាការសរសេរនេះគឺឧទាហរណ៍ថាភាសាខ្មែរយើងហុកកអញ្ចឹងណាកអញ្ចឹងមានតួអក្សរចិចចិចហើយមានរូបភាពមួយសម្រាប់គាត់ហាត់កអត់ចាមិស្រៈភាសាសេស្រៈមានរូបភាពដែរចំពោះតួអក្សរនីមួយៗហ្នឹងទាំងភាសាខ្មែរទាំងភាសាអង់គ្លេសក៏សុទ្ធតែមានរបៀបនៃការទាញហាត់សរសេរពីណាទៅណាណាបងប្អូនណាចាគឺបែបនេះអញ្ចឹងសៀវភៅហាត់សរសេរនេះមាន capital letter តួអក្សរធំ small letter ចាអក្សរតូចមានសរសេរជា number ចំនួនលេខចាលេខជាភាសាអង់គ្លេសលេខជាភាសាខ្មែរណាបងប្អូនណាចាអញ្ចឹងសៀវភៅហាត់សរសេរនេះសុទ្ធតែមានចិចចិចនៅក្នុងនោះចាអញ្ចឹងកុមារចាប់ពី2ឆ្នាំ3ឆ្នាំ4ឆ្នាំឬក៏5ឆ្នាំសម្រាប់កុមារដែលគាត់អត់ទាន់បានចូលសាលាបងប្អូនអាចទិញយកទៅចាឲ្យគាត់ហាត់រៀនទៅផ្ទះចាចំពោះសម្ភារៈបន្ថែមទៀតគឺមាន color ចា color មួយប្រអប់ចា color នេះគឺ material មានបន្ថែម sharpener ប្រដាប់គូនៅខាងក្នុងនេះមួយទៀតអញ្ចឹង color នេះគឺមានពណ៌ច្បាស់ហើយកុមារ
គាត់អាចជ្រើសរើសពណ៌ឲ្យត្រូវទៅនឹងរូបភាពដែលក្នុងសៀវភៅណែនាំឲ្យគាត់ប្រើនេះគឺជាកាតដែលមានចំនួនបើភាសា class គឺមានគ្រប់ពីអេរ៉ាសិតមានទាំងរូបភាពតួអក្សរហើយនិងរូបតំណាងហើយកាតនេះដែរបងប្អូនអាចជ្រើសរើសបានមានចំនួន4មុខចាំមាន ABC មានកខចាកខនោះមានតួអក្សរមានរូបភាពហើយនិងពាក្យដែលសម្រាប់អានចាំមាន flyer fruit flyer ហើយនិង edimor សាក់ចំពោះ fruit flyer មាន36កាតអានិមោសានមាន36កាតដូចគ្នាកាតនេះកុមារចូលចិត្តមែនតើមានថាគាត់ឃើញរូបភាពដើម្បីស្គាល់ចាមិនខ្លះអត់ស្គាល់ថាសត្វនេះហៅសត្វអីឬក៏ផ្លែឈើនេះគេហៅផ្លែឈើអ្វីអញ្ចឹងបងប្អូនតែអញ្ចឹងនេះខ្ញុំសង្ខេបឡើងវិញចំពោះឈុត20ដុល្លារគេហៅថាឈុត home learning ចាឈុតរៀននៅផ្ទះរបស់ខ្លួនឯងអញ្ចឹងបានទាំងអស់នេះណាបងប្អូនណាចំនួន7មុខចា7មុខតម្លៃត្រឹមតែ20ដុល្លារណាបងប្អូនណា20ដុល្លារបើបងប្អូនទិញស្លាកជើងបានមួយគូណាអើបងប្អូនទិញកាអាគាត់បានទុំមួយ play ពីរ play អញ្ចឹងបងប្អូនណាបើយើងទិញអាតម្លៃខ្លាំងតិចអញ្ចឹងណាតែបើសិនជាបងប្អូនជូនកាដូជាសិភៅវាបង្ហាញអំពីការយកចិត្តទុកដាក់ចំពោះអនាគតរបស់គាត់អញ្ចឹងបងប្អូនទាំងគ្នាខ្ញុំសូមលើកទៅចិត្តថាកុមារតូចគួរតែឲ្យគាត់លេងសម្ភារៈរៀនជាជាងការលេង smartphone បើបងប្អូនចង់គាត់លេង smartphone បងប្អូនគួរតែជ្រើសរើសកម្មវិធីណាឬក៏ channel មួយណាដែលជួយអភិវឌ្ឍសមត្ថភាពបងប្អូនរបស់បងចា៎អញ្ចឹងការលេងទូរស័ព្ទច្រើនវាធ្វើឲ្យកុមារនឹងពន្យាពេលនៃការចេះនិយាយវាធ្វើឲ្យកុមារនឹងស្ទក់ឬក៏កុមារនឹងខ្វះទីទីក្មេងរស់ដល់មិនដឹងខ្លួនចា៎អញ្ចឹងនេះខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនមានចំណល់បងប្អូនអាចឆាតសួរឬក៏ខមកលេខទូរស័ព្ទខាងលើបានហើយតកតងទៅនឹងការកម្មងសម្ភារៈទិញសុននេះបងប្អូនអាចធ្វើការកម្មងអ្នកនៅខេត្តក៏កម្មងបានដែរនេះខ្ញុំមានសេវាផ្ញើ25ខេត្តក្រុងចា៎អញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំសុខភាពល្អហើយជាផុតពីជំងឺ Covid ទាំងអស់គ្នាសូមអរគុណ